ជម្រាបសួរពុកម៉ែបងប្អូនជាទីរាប់អានឥឡូវយើងបានមកជួបគ្នាជាថ្មីទៀតហើយជាមួយនឹងរបៀបធ្វើបុកត្រីខកំប៉ុងឥឡូវយើងមានត្រីខកំប៉ុងយើងចំនួន2កំប៉ុងបងប្អូនហើយយើងមើលគ្រឿងផ្សំគ្រឿងផ្សំមានខាងនេះមានម្ទេសខ្ទឹមសខ្ទឹមក្រហមហើយខាងនេះទឹកអំបិលទុំកសប៊ីចេងនេះប្រហុកប្រហុកអាំងបងប្អូនអាំងប្រហុកឡើងអោយឈ្ងុយហើយយើងតែខំបន្លែរបស់យើងមានជីវែងសសក់សណ្តែកគូពពាយជ្រុងនិងត្រប់ស្រួយអានឹងស្លឹកខ្ទឹមបងប្អូនមានតែប៉ុណ្្នឹងទេឥឡូវយើងទៅមើលវាធ្វើតែម្ដងឥឡូវយើងឆាត្រីខយើងឲ្យឆ្អិនបន្តិចឥឡូវយើងលីងខ្ទឹមសខ្ទឹមក្រហមយើងសិនឲ្យវាឈ្ងុយសិនឥឡូវខ្ទឹមសខ្ទឹមក្រហមរបស់យើងយើងលីងដល់ឈ្ងុយហើយហើយយើងដាក់ម្ទេសយើងក្រោយឥឡូវម្ទេសនិងខ្ទឹមសខ្ទឹមក្រហមរបស់យើងយើងលីងចូលហើយបងប្អូនហើយយើងយកចេញមកបុកឲ្យម៉ដ្ឋមកឥឡូវយើងចាប់ដាក់បុកម្ទេសនិងខ្ទឹមសខ្ទឹមក្រហមរបស់យើងឥឡូវម្ទេសនិងខ្ទឹមសខ្ទឹមក្រហមរបស់យើងបុកម៉ដ្ឋហើយហើយយើងដាក់ប្រហុកយើងចូលមកប្រហុកអាំងរបស់យើងបន្តមកដាក់ត្រីខយើងចូលមកហើយយើងបុកបន្តទៀតឥឡូវត្រីខយើងបុកម៉ត់ហើយហើយបន្តមកទៀតយើងដាក់ប៊ីចេងស្ករសនិងទឹកអំបិលទុំរបស់យើងប៊ីចេងបន្តិចមកហើយបន្តដាក់ស្ករសហើយជាបន្តយើងដាក់ទឹកអំបិលទុំរបស់យើងហើយយើងភ្លក់យកតាមតម្រូវចិត្តរបស់យើងបងប្អូនយើងចូលចិត្តយ៉ាងម៉េចតើអញ្ចឹងមកយើងបុកបន្តទៀតឥឡូវត្រីខនឹងគ្រឿងរបស់យើងយើងបុកសពហើយហើយចុងក្រោយយើងដាក់ផ្លឹកជីវែងនិងផ្លឹកខ្ទឹមដែលយើងហាន់រួចហើយនោះដាក់ចូលមកឥឡូវយើងកូរសពហើយត្រីខរបស់យើងហើយយើងដួសដាក់ចានយើងសិនមកឥឡូវរបៀបបុកត្រីខរបស់យើងឃើញថារួចរាល់អ្ហ៎បងហើយយើងអាចយកទៅវិសាបានហើយហើយយើងភ្លក់សាកមើលបន្តិចមកយើងចាប់បន្លែអញ្ចឹងមកដាក់ស្តុកអញ្ចឹងមកបងទំនងមកវិញមែនមកឥឡូវរកហើយបងប្អូនហើយចុងក្រោយសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូខ្ញុំបានដល់ដល់ចប់ហើយបើពេញចិត្តវីដេអូនេះកុំភ្លេចចុចពាក្យជាវ Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតសូមអរគុណសូមជម្រាបលា